ក្បាលពោះប៉ោងហើយធ្វើឲ្យកុំឲ្យឈឺចង្កេះក្បាច់មួយហ្នឹងគឺល្អសម្រាប់អ្នកមានតិចប៉ោងប៉ោងដូចខ្ញុំអញ្ចឹងណាញ៉ាំច្រើនប៉ោង OK បាច់នេះដែរបងប្អូនតម្រូវបងប្អូនដេកអញ្ចឹងណាហើយបងប្អូនដាក់ជើងម្ដងមួយចំហៀងយើងធ្វើម្ដងមួយចំហៀងណាមួយចំហៀងហ្នឹងហើយតបមកធម្មតាពេលយើងដេកអញ្ចឹងខ្នងយើងអត់ដែរវានៅវាតែងតែយើងធម្មតាវាបើយើងដេកធម្មតាវារៀងប្រហោងខាងក្នុងបន្តិចមែនទេអញ្ចឹងបងប្អូនត្រូវដាក់ដៃចូលខាងក្នុងឲ្យទល់គ្នាមកវិញយើងធ្វើដូចយើងដេកដាក់អីទ្រាប់នៅហ្នឹងដើម្បីឲ្យខ្នងយើងស្មើនឹងការ៉ូណាហើយដើម្បីកុំឲ្យវាឈឺឈឺឈឺខ្នងអើយរនឹកអត់ចង់ឃើញឈឺខ្នង OK អញ្ចឹងបងដាក់បងប្អូនដាក់ជើងកៅមកល្មមមកស្មើអញ្ចឹងមកហើយជើងនេះដែរយើងដាក់ត្រង់អញ្ចឹងចុងជើងម្រាមជើងយើងហ្នឹងយើងបាញ់ឡើងលើត្រង់អញ្ចឹងហើយបន្ទាប់មកយើងងើបខ្លួនយើងឡើងអញ្ចឹងហើយបងប្អូនត្រូវការទប់ពោះទប់ពោះហើយដកដង្ហើមចេញចូលទប់ពោះឲ្យបាន10ទៅ15 seconde OK យើងចាប់ដើម10 15 seconde យើងរាប់យ៉ាងម៉េចរាប់តាមការដកដង្ហើមរបស់បងប្អូនដកដង្ហើមចេញដកដង្ហើមចូលយើងរាប់1 seconde អញ្ចឹងណា OK បាន15ហើយហើយបើទៀមទាបងប្អូនធ្វើមកជាហៀងពេលធ្វើម្ដងមួយដង15 seconde ហើយធ្វើឲ្យបាន5ដង5ដងណាហើយបើបងប្អូនគាត់ថាអូបងពោះធំណាបងប្អូនអាចធ្វើដល់8 5ទៅ8ដងក្នុងចន្លោះហ្នឹងបងប្អូនធ្វើមិនក៏បានដែរធ្វើដូចខ្ញុំអញ្ចឹងជាងមកជាហៀងណា5ទៅ8ដងក្នុងមួយជុំហើយបងប្អូនធ្វើឲ្យបាន2ឬ3ជុំបានហើយចឹងណា OK ឥឡូវយើងចាប់ដើមចូលជើងទី2បើសិនជាការនិយាយរបស់ខ្ញុំបងប្អូនស្ដាប់អត់បានអត់ច្បាស់បងប្អូនអាចតម្លាក់ក្នុង comment សួរថាមិនមិនមិនចឹងខ្ញុំនឹងប្រាប់បន្តទៀតចឹងណា OK ឥឡូវយើង complete ណាធ្វើអាហ្នឹងឲ្យបាន3ជុំក្នុងមួយក្បាច់ក្នុងមួយ set អញ្ចឹងបងប្អូនត្រូវធ្វើឲ្យបាន2ទៅ3 set បានហើយហើយឥឡូវយើងចូលជើងមួយទៀតដាក់អញ្ចឹងដូចគ្នាហើយអានេះបាញ់ឡើងលើអញ្ចឹងដូចគ្នាហើយជើងហ្នឹងអញ្ចឹងអញ្ចឹងមកហើយដៃ complete ដើម្បីជៀសវាងការឈឺចង្កេះអញ្ចឹងបងប្អូនងើបក្បាលឡើងអញ្ចឹងមកហើយយើងចាប់ដើមដងហើមឲ្យបាន15 seconde តោះហើយ complete ទប់ពោះណាគឺសំខាន់មែនតើត្រូវការទប់ពោះអានេះខ្ញុំធ្វើដល់20ហើយបើបងប្អូនគិតថាអូទប់ពោះមិនខ្ញុំអត់សូវយល់រឿងទប់ពោះ comment ខ្ញុំមកខ្ញុំនឹងចេញវីដេអូទប់ពោះយ៉ាងម៉េច OK បានហើយ